ខ្ញុំថាបងទេជាអ្នកហន់ដែលត្រូវសំដែងលក្ខប្រពន្ធលួចចិញ្ចឹមស្រីផ្សេងនិយាយពីស្អីខ្ញុំស្ដាប់មិនយល់ទេបងមិនមែនមិនយល់ទេតែកំពុងលាក់ពុតធ្វើដូចជាគ្មានរឿងអ្វីកើតឡើងសារដែលនារីម្នាក់ផ្ញើមកសុំលុយចាយកាលពីព្រឹកមិញខ្ញុំបានឃើញអស់ហើយមិនឆ្ងល់ទេថាហេតុអីបានជាបងគ្មានលុយសម្រាប់ផ្គត់ផ្គង់គ្រួសារព្រោះបងចិញ្ចឹមនាងស្រីក្រៅម្នាក់នោះបើដឹងអញ្ចឹងល្អហើយខ្ញុំមិនបាច់លាក់បាំងមើលរូបរាងខ្លួនឯងរាល់ថ្ងៃមើលឡើងធាត់សុទ្ធតែខ្លាញ់ពោះសុទ្ធតែសង្វាសក់អលកត្រិញកត្រើងមិនសិតខ្លួនឡើងស្អុយធំតែទាំងដោះគោកូននឹងមុខវិញឡើងជាប់ដូចខ្មោចមកដល់ផ្ទះលឺតែសំឡេងកូនយំងេងងោងប្រពន្ធរកតែរឿងឆ្លោះបើមិនអោយទៅរកស្រីក្រៅគិតម៉េចខ្ញុំទៅជាយ៉ាងនេះដោយសារអ្នកណាមិនដោយសារតែបងនឹងកូនខ្ញុំធ្វើការងារផ្ទះផងមើលកូនផងរកតែពេលងូតទឹកស្មាតខ្លួនគ្មានសម្រាប់កូនរួចត្រូវនៅផ្ទះម្នាក់ឯងតែសុខទុក្ខខ្ញុំបងមិនដែលសួរផងឥឡូវនៅមានស្រីឲ្យខ្ញុំពិបាកចិត្តទៀតមានអសោទ្រូងខ្ញុំដែលជាប្រពន្ធខ្លះទេដែលខំស្រឡាញ់ប្តីអស់ពីចិនតែទទួលបានមកវិញត្រឹមតែការឈឺចិត្តនៅក្រោមដំបូលផ្ទះនៃគ្រួសារតូចមួយមានប្តីប្រពន្ធពីរនាក់ទើបនឹងរៀបការរួចថ្មីថ្មោងពួកគេមានភាពផ្អែមល្ហែមជាមួយគ្នាណាស់ធ្វើម្ហូបអីនឹងអូនឈ្ងុយដល់បន្ទប់គេងតែម្ដងណោះខ្ញុំជៀនសាច់ជ្រូកបន្តិចឲ្យបងហូបជាមួយបាយមុនទៅធ្វើការនឹងណាប្រពន្ធបងឧស្សាហ៍ខ្លាំងណាខំងើបដាំបាយតាំងពីព្រឹកធ្វើម្ហូបឲ្យប្តីល្អយ៉ាងនេះអ្នកណាមិនស្រឡាញ់កើតទៅបានហើយកុំបញ្ចោខ្ញុំពេករីងអង្គុយចុះហូបបាយបងទៅធ្វើការហើយថ្ងៃនេះបងមកញ៉ាំបាយស្នាដៃអូនទៀតកុំភ្លេចធ្វើម្ហូបឲ្យឆ្ងាញ់ឆ្ងាញ់ណារីងដើរចេញទៅរកងូតទឹកកក់សក់បន្តិចសិននៅកន្លែងធ្វើការហេតុតែគេទៅរៀបការរួចញញឹមជាប់មាត់តែម្ដងហ៎សង្ស័យតែល្អកល្អើនឹងគ្នាខ្លាំងហើយមើលទៅជីវិតក្រោយរៀបការមានតែអន់អីមើលទៅណាក៏ភីងដែរឲ្យទៅភីងអញ្ចឹងរហូតទៅចាំតែមើលកូនមួយកូនពីរទៅដឹងហ៎យកមួយដែរទៅកំនៅយូរពេកមានលុយឯណាចិញ្ចឹមកូនគេរាល់ថ្ងៃនឹងចិញ្ចឹមខ្លួនឯងមិនចង់រស់ផងនឹងខំប្រឹងធ្វើការទៅអញ្ចឹងនៅផ្ទះរៀងបងរៀងកាលណាមកទីមកហូបឆ្អិនអស់ហើយនៅមិនទាន់មកដល់ទីបងមកវិញហើយឲ្យកបបមកអូនយកទៅទុកឲ្យអង្គុយញ៉ាំបាយជុំគ្នាមកអូនហត់អត់បងការងារថ្ងៃនេះហត់មែនតើអូនតែបងបានឃើញមុខអូនក៏បាត់ហត់តែម្ដងបានហើយលោកប្ដីសំដីចាក់ទឹកមិនលេងល្ងាចអូនមានការចេញទៅជួបមិត្តភក្តិបន្តិចតាំងពីកាលមកមិនដែលបានជួបគ្នាសោះបាទអញ្ចឹងចាំបងជូនអូនទៅផ្ទះរីតាអូវិជការខានជួបយូរនឹកណាស់នេះសុខទុក្ខយ៉ាងម៉េចដែរមិនអីទេសុខសប្បាយធម្មតាចុះឯងវិញសុខកាយតែមិនសូវសប្បាយចិត្តព្រោះរវល់នឹងការងារមិនសូវមានពេលទំនេរនេះប្តីឯងមែនហ្នឹងហើយប្តីគ្នាគាត់ជួយជូនមកនឹងណាមិនអាយបែកពីគ្នាមួយចំហៀនហ្មងអីឃើញឯងមានប្តីចេះថ្នាក់ថ្នមអញ្ចឹងគ្នាច្នៃដល់ហើយឯងប៉ិនរកស៊ីណាស់ហ្នឹងមានលុយសង់ផ្ទះធំគ្រឿងតុបតែងក៏ប្រណិនបើប្រាប់គេថាទាំងអស់នេះបានមកពីមនុស្សស្រីជាអ្នករកខ្លួនឯងប្រហែលគ្មានអ្នកជឿទេតម្រាំបានប៉ុណ្ណេះមិនងាយទេខំប្រឹងទាំងយប់ទាំងថ្ងៃអូនបងទៅដើរលេងនៅមុខសិនអូននិយាយគ្នាលេងជាមួយរីតាចុះណាចា៎និយាយអញ្ចឹងកន្លែងធ្វើការឯងយ៉ាងម៉េចហើយគ្នាឈប់ធ្វើការហើយតាំងពីរៀបការរួចគ្នានៅតែផ្ទះហ្នឹងមិនអញ្ចឹងបងរៀងចង់ឲ្យនៅតែផ្ទះមិនបាច់ធ្វើការទេចាំគាត់ជាអ្នករកលុយជំនួសវិញធ្វើអញ្ចឹងមិនកើតណែទោះរៀបការហើយក៏ដោយក៏ត្រូវរកចំណូលសម្រាប់ខ្លួនឯងដែរចាយលុយគេមិនស្រួលទេសុំម្ដងៗរអ៊ូមុខរអ៊ូក្រៅពិបាកណាបងរៀងមិនដាច់ធ្វើអញ្ចឹងទេបើបានបែបនឹងរហូតល្អហើយនិយាយគ្នាមួយសន្ទុះធំទៅវិជ្ជការត្រឡប់ទៅវិញមិនបាច់បត់ទេទុកឲ្យបងជាអ្នកធ្វើវិញខោអានបន្តិចហ្នឹងអូនបាត់មកផ្លេករួចហើយចាំបងជាអ្នកធ្វើវិញអូនអូនទៅសម្រាកទៅសុំឲ្យបងល្អបែបនេះជាមួយអូនរហូតទៅកុំលួចមានស្រីថ្មីធ្វើបាបចិត្តប្រពន្ធឲ្យសោះបងគ្មានថ្ងៃទៅណាចោលម្ចាស់ចិត្តបងទេ2ឆ្នាំកន្លងផុតទៅកុំយំកូនកុំយំបងហើយកំពុងតែដោះកូនបន្តិចមែនឃើញខ្ញុំកំពុងរវល់អត់
នៅចិត្តនឹងសោះនឹងយកខ្លួនឯងទៅអីក៏អត់ចិត្តម្លេះមិនដឹងជាស្អីទេបើកភ្នែកឡើងរកតែរឿងឈ្លោះរីងដើរចេញអើអើគេងទៅណាកូនមករៀបចំផ្ទះសិននៅកន្លែងធ្វើការកើតអីអ្ហាជ្រួញចៅម៉េះប្រពន្ធគ្នាហ្នឹងការងារតូចតាចសោះធ្វើខ្លួនឯងមិនកើតចាំតែពឹងប្តីធ្វើអីខុសតិចក៏ខឹងពេលដែលចេះជួយអាការងារតូចតាចវាធ្វើឲ្យប្រពន្ធឯងសប្បាយចិត្តបានណាវិជ្ជការគ្នាទើបសម្រាលរួចអារម្មណ៍ប្រែប្រួលលឿនអញ្ចឹងហើយឆាប់ខឹងឆាប់ឆេវឆាវឆាប់ងជារឿងធម្មតាទេនាងគ្រាន់តែចង់បានភាពកក់ក្ដៅពីប្តីឮថានាងនៅផ្ទះម្នាក់ឯងផងអីអីក៏មិនដ້ອຍម្លេះហ៎នៅតែផ្ទះសោះហ្នឹងទៅលំបាកស្អីចេញរកលុយបានពិបាកមេស្ដីឲ្យការងារច្រើនធ្វើមិនទាន់សម្ពាធណាមិនបន្ថានៅផ្ទះស្រួលការងារមិនតិចជាងឯងអ្នកធ្វើការទេជាពិសេសពេលកំពុងកូនខ្ចីនេះហើយយកចិត្តទុកដាក់ជាមួយប្រពន្ធខ្លះទៅអើធ្វើការតទៅទៀតទៅនៅផ្ទះរីអើបាត់យំកូនម៉ាក់ម៉ាហៃវិជ្ជការបោកផ្ទះដំបាយធ្វើមហូបទាំង3កូននឹងដៃបងរេតអាននេះនៅមិនទាន់មកផ្ទះទីបាយមហូបឆ្អិនអស់ហើយនៅកន្លែងធ្វើការដល់ម៉ោងសម្រាកហើយហែងអត់គិតទៅផ្ទះរកបាយរកទឹកទេអីហ៎អត់ទេអញនៅបាយក្រៅនៅអារីកកុំថាឡើយដល់ប្រពន្ធឯងតែអញក៏ថាហែងប្លែកដែរហ៎ប្លែកស្អីគាត់តែបាយក្រៅសោះហ្នឹងបើអញ្ចឹងមិនប្លែកគ្រប់គ្នាទេហ៎ចរិតឯងនឹងកាលពីទៅអង្ការរួចថ្ងៃណាក៏មិនដែលបាយក្រៅដែរឥឡូវបាយផ្ទះក៏លែងនឹកនីហើយបាយផ្ទះរាល់ថ្ងៃពេកវាតលន់ណាស្រាច់តឯងទៅអញ្ចឹងអញទៅផ្ទះមុនហើយពេលរសៀលរីត្រឡប់មកពីធ្វើការវិញមិនបានថ្ងៃមិញបងមិនមកញ៉ាំបាយអញ្ចឹងរវល់ដឹងអត់ថាខ្ញុំខំចាំបងមកវិញញ៉ាំបាយជុំគ្នាអ្នកណាឲ្យចាំមិនញ៉ាំមុនទៅយ៉ាងហោចណាស់ក៏ទេប្រាប់ខ្ញុំបន្តិចដែរតែនេះឲ្យខ្ញុំចាំមើលផ្លូវអញ្ចឹងឯងប្រាប់ហើយថារវល់ហឺយធុញណាស់រីបោះកាតាបទៅលើកៅអីនៅបន្ទប់គេងអូនណាកូនយំហើយទៅណាទុកកូនចោលអញ្ចឹងខ្ញុំងូតទឹកមកផ្លែបងឯងជួយមើលបន្តិចទៅវិជ្ជការស្រែកពីក្នុងបន្ទប់ទឹកមកមិនចេះលួងទេមកមើលខ្លួនឯងទៅរីងទុកកូនចោលតល់ស្រីការចេញមកមិនទុកឲ្យកូនយំអញ្ចឹងនៅចិត្តទូរស័ព្ទនឹងហើយលើខ្ញុំនិយាយអត់អើយកុំរំខានពេកមើលគ្រាន់តែឲ្យជួយមើលកូនរំខានធ្វើជាឪពុកគេយ៉ាងម៉េចណាកុំរករឿងឈ្លោះមួយថ្ងៃបានអត់ខ្ញុំមកពីធ្វើការវាហត់ចង់សម្រាកវិជ្ជការចូលទៅបំពេកូនហើយថ្លង់ណាស់រកតែដេកពួនមិនបានកូនយំមិនគិតជួយលួងទេរអ៊ូចាប់កូនបាត់យំមែនមិនចេះដេកជាមួយទេនៅតែពីអ្នកម៉ែកូននឹងទៅខ្ញុំបដូរបន្ទប់ហើយមនុស្សស្អីជោគរួចតែខ្លួនឯងបែបនេះមិនចេះគិតពីអ្នកជុំវិញខ្លួនសោះរីងដើរទៅបន្ទប់ផ្សេងកូនខ្ញុំក្តៅខ្លួនខ្លាំងម្ល៉េះអញ្ចឹងតើបានជាយើងមិនបាត់សោះវិជ្ជការយកកន្សែងសើមដាក់ក្បាលកូនសំងំគេងទៅណាម៉ាក់ជូតខ្លួនអើយដោយសារតែកូនឈឺទៅវិជ្ជការមិនបានសម្រាកពេញមួយយប់ព្រោះតែនាងនៅចាំមើលពីអាការៈរបស់កូនមិនបានជាមិនដាក់ដាំបាយអញ្ចឹងខ្ញុំបានអីហូបមុនទៅធ្វើការទៅជាប់ដៃមើលកូនបាយផ្សាយមួយថ្ងៃសិនទេមើលកូនមើលកូនស្អីបន្តិចក៏យកលេះថាមើលកូនការងារក្នុងផ្ទះមិនគិតធ្វើទេបាខ្លាំងមើលខ្លួនអញវិញទេកុំបានតែស្រែកជំទាវឡែកឡែកអញ្ចឹងថាខ្ញុំមិនធ្វើការងារផ្ទះចុះបងបានជួយស្អីខ្លះខ្ញុំមកធ្វើការវាហត់គួរណាស់តែរៀបចំបាយទឹកឲ្យប្តីតែនេះបាយក៏មិនដាំម្ហូបក៏មិនធ្វើខ្ជិលឲ្យរលួយម៉ាក់ម៉ាក់នេះសុំតែលែងក្បាលចោលតើហាឡើងចង់លែងគ្នាបាគិតអញ្ចឹងរៀបការធ្វើស្អីប្រយ័ត្នខ្ញុំទ្រាំមិនបានណារីងដើរចេញទៅនៅតាមផ្លឹងរីងជីឡានដឹកស្រីថ្ងៃនេះបងមកយកខ្ញុំយូរម៉ែដឹងអត់ខ្ញុំខំតែងខ្លួនចាំងបងសុំទោសណាថ្ងៃក្រោយបងនឹងមកយកអូនឲ្យលឿនជាងនេះដើម្បីឲ្យពួកយើងបាននៅជាមួយគ្នាឲ្យបានយូរបងនាំខ្ញុំទៅណាវិញទៅដើរលេងហ្នឹងទិញកៅអៅឲ្យអូនស្អាតស្អាតអូនចង់បានអីប្រាប់បងមកបងតិចឲ្យអូនទៅទាំងអស់ហ្នឹងខ្ញុំចូលចិត្តមនុស្សប្រុសដៃតលាយដូចជាបងអញ្ចឹងហ
នៅពេនលោកគ្រូពេនកូនខ្ញុំក្តៅខ្លួនមិនបាត់សោះចាំខ្ញុំពិនិត្យមើលសិនអាអូនដូចអត់អីទេវាគ្រាន់តែផ្ដាសាយបន្តិចបន្តួចប៉ុណ្ណោះយកថ្នាំទៅលេបតែ2 3ថ្ងៃទៅវាលែងអីហើយអរគុណលោកគ្រូពេនបងខ្ញុំចង់បានកាបូបនោះស្អាតតើអូនសំជាមួយអូនតែម្ដងតែថ្លៃណាមិនបាច់យកទេមានតែថ្លៃអីបើអូនចង់បានបងទិញឲ្យបានមែនក៏អីអ្នកលក់ខ្ញុំយកកាបូបមួយនេះនៃផ្ទះរីកវិជ្ជាកំពុងតែហាខោអាវក៏រអិលជើងនឹងសាប៊ូអូយអូយនាងខំងើបមកវិញទាំងត្រដាប់ត្រដួលដើរប៉ាំងខ្ញែកប៉ាំងខ្ញែកឈឺណាស់បាក់ចង្កេះហើយនៅក្នុងឡានបងឯងចេញមកជួបអូនយូហើយប្រយ័ត្នប្រពន្ធមើលផ្លូវណាកុំរំលឹកពីនាងអីបងមិនចង់សូមបីតែជួបមុខមនុស្សអីសក់មិនសិតមុខជួមខ្លួនឡើងស្អុយមិនដូចអូនទេស្អាតរកកន្លែងទាស់គ្មៀមតែម្ដងបងឯងសរសើរខ្ញុំពេកហើយខ្ញុំអៀនណាបងនិយាយមែនណាបើប្រពន្ធបងស្អាតដូចអូនបងគ្មានចិត្តមករកក្រៅទេមនុស្សស្រីមិនចេះធ្វើខ្លួនចាប់ហើយយកឡើងនៅផ្ទះរីកមកពីណាបានថ្មនេះទៅមកដល់ផ្ទះមេអុយថែម៉ោងកុំសួរចានពេកមើលថែម៉ោងដល់ម៉ោង12ម៉ោង1យប់អញ្ចឹងឯងបងឯងលួចទៅណាមែនខ្ញុំទៅណាជារឿងរបស់ខ្ញុំក៏មកចេះថយចេញទៅរីកដើរច្រានប្រពន្ធក្នុងបន្ទប់រីកបងខ្ញុំអស់លុយចាយហើយស្អីលុយទៅតែឲ្យសោះអស់ថ្លៃមហោមខោអាវខោទឹកនំទឹកដោះគោកូនលុយបងឲ្យតែបន្តិចខ្ញុំចាយមិនក្រាន់លុយប៉ុណ្ណឹងឲ្យមិនក្រាន់ទៀតមានប្រពន្ធចាយខ្ជិះខ្ជីដូចនាងខ្ញុំច្បាស់ជារលីហិនហោចមិនខានទេតាំងពីមានកូនមកបងមិនដែរនិយាយផ្អែមល្ហែមជាមួយខ្ញុំទេបានហើយណេះលុយខ្ញុំមិនចង់និយាយចានជាមួយនាងទេឆាប់ចេញពីបន្ទប់ខ្ញុំទៅនៅមើលមុខទៀតប្រាប់ថាឲ្យចេញទៅព្រឹកស្អែករីកប្រញាប់ទៅធ្វើការផ្លេចទូរស័ព្ទនៅលើតុងបងឈប់សិនផ្លេចទូរស័ព្ទហើយខ្ញុំអស់អីចាយហើយកាលណាផ្ញើលុយឲ្យទៀតរីងដែរចូលមកវិញឯណាទូរស័ព្ទនេះមានបានឆែកមើលទូរស័ព្ទខ្ញុំអត់មិញអត់ទេល្អហើយអញ្ចឹងទូរស័ព្ទខ្ញុំហាមប៉ះឲ្យសោះរីងបើកឡានចេញទៅនៅក្នុងឡានតាមផ្លូវឲ្យលុយខ្ញុំថែមទៀតមកអស់អីចាយហើយប៉ុណ្ណេះគ្រាន់ទេអូនអូច្រើនម៉ែអរគុណបងចង់បានប្រមាណប្រាប់មកបងអោយអូនបានតែទាំងអស់នឹងខ្ញុំតាក់តងបងមិនខុសទេឲ្យលុយចាយពេញពេញដៃនៅកន្លែងធ្វើការទេបាត់អារីកទៅណាមិនឃើញមកធ្វើការសោះអញ្ចឹងទេសួរវាបន្តិចសិនអាឡូអារីកអាឡូឯងទៅណាមិនឃើញមកធ្វើការអញ្ចឹងនៅដើរលេងមិនបានទៅទេចុកមកអានេះវាធ្វើការងារឯងទាំងប្រមាណធ្លាក់មកលើអញទាំងអស់ដូចទឹកបាក់ទំនប់អញ្ចឹងអើជួយធ្វើជំនួសអញផងមិនកើតហ៎ឯងនៅដើរលេងសប្បាយទុកឲ្យអញរ៉ាប់រងតែម្នាក់ឯងមកធ្វើការវិញមកប្រយ័ត្នមេដេញចេញអញដាក់ច្បាប់រួយហើយបានហើយធ្វើការតទៀតទៅអាឡូអាឡូយីអានេះដើរលេងអត់គិតអីសោះតែម្ដងអ្នកណាគេនឹងបងអ្នកធ្វើការជាមួយគ្នាវិទេមកវាអត់ឃើញបងទៅធ្វើការហ្នឹងអញ្ចឹងទេឯងនៅផ្ទះរីវិជ្ជានៅផ្ទះទេហ្នឹងអូម៉ែចូលក្នុងសិនម៉ែនេះម៉ែមកដល់តាំងពីពេលណាម៉ែទៅមកដល់មុននេះដែរទេចាំមិនឲ្យបងរីទៅយ៉ាងក្រែងលូគេរវល់ធ្វើការម៉ែមិនចង់រំខានមកចៃយីប៉ុនតិចមកម្ដាយរីយកចៃមកបីម៉ែពិសាបាយហើយណីបាននៅខ្ញុំតែដាំឲ្យរួចហើយអើបាយមិនទាន់ដាំព្រឹកឡើងឯងបានអីហូបទៅខ្ញុំមិនទាន់បានហូបអីទេអើយនៅធ្វើអីបានមិនទាន់ហូបបាយអញ្ចឹងខ្យល់ចាប់ឥឡូវហើយអារីកមិនទិញអីឲ្យឯងហូបទេហ៎អត់ផងរាល់ព្រឹកខ្ញុំតែងតែក្រោកដាំបាយឲ្យគាត់មុនទៅធ្វើការតែថ្ងៃនេះរវល់មើលកូនឈឺពេញមួយយប់ទើបមិនបានក្រោកមកធ្វើអីហូបសោះចុះមិនបានកូននឹងធ្វើអញ្ចឹងប្រពន្ធរវល់មិនចេះជួយអីសោះជោគរួចតែខ្លួនឯងអើមិនអីទេចាំម៉ែទៅរកមើលទិញអីឲ្យ
Mình bạch tí mai, khi xem ọt khuyên tí, chăm hộp bài thay tay mà đông tí. Mình cả tí, phở cá ọt hộp ấy, bà vừa mục cho là cố kết chẳng mệnh tí, nữ bà tè mà nè ánh chạy bà giặt sọc hiệp phong. Nữ nâng hai, mai tà rộng mơ tình bài ai hôn. Ô con mai, hộp bài rốn, với chữ cá, chắp phở cá bà tè bàn to tiền. Nị ánh thư vừa cá bánh đá, bây con bánh đá bạp nì rọt ngay mềm tí. Chà, xem thư vừa lăng xôm ta hay. Hừ, à rích à lớn mình kịch khóa bì bà bồn viên xó. Còn ta chụt tóc chụt cả ấy bồn nâng có mình chui xâm át đây. Cô nì chạp mên, ao chàng mà mai mau. Mà đài rích, dọc cháy tư mừng. Nữ hãng cà phê. Bông, mạch bàn bật mình mà tọp chát khá nhầm chăng. Tọp chát? Ủa anh chát mọc bông bì bê nè mà. Bật mình nâng. Khánh chôn mơ sáng thơ chi mà đăng ấy nè. Bọn ọt đăng mên. Bạc mênh bọn phát tu được sắp nó lơ tóc bạc bôn bọn khơn cả hậu bọn ọt tử vinh. Chẳng bên tay bạc bôn bọn anh chỉ để an xa nâng. À đấy. Thơ mấy tình chẳng. Công thực khoa chán ôn. Bà hẹn tu sắp bị kèng đi. Xong ao nhìn chẳng chá. Hay chát mau bọn thử ấy. Chát từ xong lôi chai thêm nâng ấy. Khai bọn anh mình mau dục nhầm. Chẳng bên tử chát xong. Mình mọc mấy cá hết, bà bong ngục nâng ôn đọc chất mình rùi phong nâng. Mẹ nế. Mẹ nà. Bà anh chẳng là nghịt ní, chôn khi nhóm ta tính sai co bàn ơn. Bàn, mình thạc sai co thế, có vớ là chỉnh chiên ôi ta ôn trong bàn. Cũng phát lịch sao này dạ nế. Ất phát lịch thế. Tế rì, nữ chám phát lực bà đầy ánh đòi bê nà tín, tớ xâm rạ sân tớ. Ất tì, khi nhóm chăm con mà vinh sân, mai tớ xâm rạn môn khi nhóm chơ. Bà anh chẳng mai nòm cháy tới xâm rạ mùn hai, cùng nơi dù bị ná. Mà đài riêng, đa chánh từ mùi xanh túng, riết đa trồn. Mẹ ai thay mong tiệt hai vậy? Ôi ta mà đo tiệt lượng ná, chăm ta ổng côi xua rồi hô ta món ấy, chê hót đón. Chúng ta bong tê chì nẹ hôn, đa trơ xâm đa anh lẹ bà bôn, lùi chân châm xe rịp xinh. Nì dì bì xây, khi nhóm sạp mình dồn đi. Bong mình mên mình dồn đi, tay cùng bông lẹ bột thơ đôi chì khmien rừng ở vầy cạt lang. Sa đa nè ri mà nẹ phía màu xong lời chai ca bì bật mình khi chăm bàn khởi nhỏ hay. Mình chẳng ngọt đi, tha hẹt ấy bàn chế bong khá miên lời xâm rạp khuất công cổ xa. Bộ bong chế chăm niên xảy kháy mà nẹ nung. Bà đừng chẳng là ồ hời, khi nhóm mình bạch lẹ băng mơ rụp riêng khuôn anh rõ thang ngay mớ. Làng thoát xót tạc lanh, bùa xót tay xong va. Sọ là cả trinh cả trương mình sất. Khuôn làng xôi, thông tay tặng đọc cô nâng. Mục vinh làng chôm đôi khám ôi. Mọc đọc tiền lưu ta xâm lên con dông nghe ngào nghe ngào. Bà bôn rốt tại rương chú. Bà mình ôi tờ rốt xảy kéo kịch mệnh. Khám tới chế dân ni. Đói xa nẹ nà. Mình đói xa tại bọn nàng con. Khám thơ ca nghiệp tẹp phong. Mơ con phong. Rốt tại bê ngút tắc xâm át khuôn khám in. Xâm ra con ở ruộng. Trang nơi bà tẹp mà nè anh. Tại sọc tục khám bọn mà đai xua phong. Ây lây. Nơi miên xảy ở khám bị bạ chật tín. Miền á sâu trung khi nhóm đài chia bà bốn khá tế. Đài không sợ lạnh bà đây, ốc bì chân. Tại ta tụi bàn màu vinh, trâm ta ca chư chân. Con ta bà nâng xó ấy cổ hô hai mà lê. Bà mình trong ôi kê miền xe rây tay luôn ở xa xa tớ. Chân mọc bài bà ní khơi hai lạc rõ ơm. Các bà mình khi nhóm chân, bà bốn bọc mà nẹ ní. Sốc chất bẹ lê cực giang. Ôi ta cổ xa niên bàn xong, môn miền con. Bóng thả sợ lạnh tay khi nhóm mình nè. Châu ấy lời, biện này bắt tên à hai. Cả nó dương vì nâu sát, ấy lâu rốt còn lành nạc của mơ mình chôn phân hệ đây. Công sở lạnh, bố tay xâm rõ, vì mình thật thề tê. Mình rừng ấy nâng côn, một thông mà tôi đã khả niệm mà lẽ. Mai, mai mau bị bê ná. Mai mau tăng bị bận, mau lên trang nâng phụ ai nâng ná, hay bị nè anh cả ấy. Bạn mai tam trọng tế. Không có họ ấy. Anh miền rừng ấy lại băng nàng mai chạp đi dì máu. Khi nhau mình hiền đi dì thế. Cứ bong rì. Lụi miền sầy. Hả? Mịch bàn cho anh thư vườn chân à rì. Mịch bàn cho các bạn bà bồn anh chân. Đằng tế thà niên xa lành anh bồn ná. Nẹ ná chong mai. Tay sập hiếp niên rõ thang ngay nước mơ mình dùl. Niên lại bong chẳng ná. Đâm bay cừu xa. Tèng xâm rõ. Pêl về lì. Nâng cả nghi. Anh khơi tế. Dục thầm mà đi thầy hơi, nếng này chăm mơ phơi anh tín. Nẹ nà ôi chăm, mất mình tật định môn tớ. Khmer nẹ nà ôi chăm tí, tại máu bị chọn khơi vào đây tà lọc màu vĩnh đòi xa vật tập hiếm. Nếng hót nâng ca nghiệp tẹp bênh mùi thầy hơi. Tại đòi xa tà anh, nếng sọc chất ớt ngồi.
្រាន់តែការងារផ្ទះប៉ុណ្ណឹងហត់ខ្ញុំទៅធ្វើការមិនត្អូញផងចង់ដឹងមែនទេយកអំបោសនោះមកហើយបីកូនឯងបោសផ្ទះតែមើលរីកធ្វើតាមអូចុកចង្កេះណាឃើញអន់នេះធ្វើមួយផ្លែតចោះតម្រាំប្រពន្ធឯងធ្វើពេញមួយថ្ងៃមិនតន់រាប់ទាំងការងារដូចជាបោកគក់ខោអាវធ្វើម្ហូបផងមកពីខ្ញុំអាយុច្រើនឆ្អឹងសន្លាក់ងាយឈឺអញ្ចឹងហើយខ្ញុំគ្មានពេលនិយាយច្រើនទេទៅងូតទឹកសិនកុំតន់អាលខ្វល់ច្រើនម៉ែនៅសល់វិធីមួយទៀតវិធីអីតែស្អែកឯងដឹងហើយស្អែកឡើងអត់ទៅធ្វើការទេឯកូនថ្ងៃនេះថ្ងៃអាទិត្យខ្ញុំសម្រាកម៉ែទំនេរទេជូនម៉ែទៅផ្សារតិចមានអីបានតើម៉ែនៅតាមផ្លឹងឈប់ឡាននៅមុខនោះសិនទៅឈប់ធ្វើអីម៉ែមិនទាន់ដល់ផ្សារផងម៉ែមិនមែនទៅផ្សារទេគឺនាំឯងមកសាកចិត្តប្រពន្ធនឹងស្រីក្រៅម៉ែចង់ធ្វើអីទេទៅនាងស្រីក្រៅហើយប្រាប់ថាឯងបើកឡានប៉ះគេខ្លាំងណាស់តែយើងអត់បានប៉ះអ្នកណាផងនឹងធ្វើតាមតែម៉ែប្រាប់ទៅបាទម៉ែអាឡូអាឡូបងចង់នាំខ្ញុំទៅដើរលេងឬទិញអីវ៉ាន់ណែណាទៀតហើយអត់ទេបងបើកឡានប៉ះគេហ្នឹងអត់ដឹងធ្វើយ៉ាងម៉េចទេនេះមិនទេហៅឡានពេទ្យទេមកខ្ញុំធ្វើអីអូនមកជួយបងផងហេមិនដឹងទេដោះស្រាយខ្លួនឯងទៅខ្ញុំរវល់ប៉ុណ្ណឹងហើយនេះបិទបាត់ហើយម៉ែទេទៅប្រពន្ធឯងម្ដងទៅអាឡូអូនបងបើកឡានប៉ះគេខ្លាំងណាស់អូនមកជួយបងផងបងឯងមានកើតអីអត់ឥឡូវនៅណានៅផ្លូវចិត្តដល់ផ្សារអូនខ្ញុំទៅដល់ឥឡូវហើយវិជ្ជការមកដល់ម៉ែប្តីខ្ញុំនៅណាគាត់មានកើតអីអត់ប្តីឯងគ្មានជិះប៉ះអ្នកណាទេម៉ែធ្វើបែបនេះព្រោះតែចង់ឲ្យគេដឹងចិត្តប្រពន្ធនឹងស្រីក្រៅអ្នកណាខ្វល់ពីគេជាងកុំធ្វើអញ្ចឹងទៀតអីដឹងអត់ថាខ្ញុំភ័យបងឈប់ធ្វើអញ្ចឹងហើយព្រោះពីពេលនេះបងឃើញច្បាស់ថាអ្នកណាឆ្លាញ់បងពិតប្រាកដឡើងឡានមកបងជូនអូនទៅវិញនៅក្នុងឡានមុននឹងយើងទៅផ្ទះយើងគិតទៅហូបអីសិនដើម្បីជាការសុំទោសអូនមិនបាច់ទេហូបបាយក្រៅនាំតែអស់លុយធ្វើអីយូយូប្តីឯងនាំដើរម្ដងព្រមទៅមិនងាយមានពេលបែបនេះទេណាអញ្ចឹងក៏បានដែរនៅហាងបាយអូបងរីងក្រែងថាបើកឡានប៉ះគេអីមិនបានមកអង្គុយនៅទីនេះទៅវិញខ្ញុំគ្មានបានជិះឡានប៉ះអ្នកណាទេគ្រាន់តែចង់សាកចិត្តរវាងនាងនិងប្រពន្ធខ្ញុំតើមួយណាគិតគូរពីខ្ញុំជាងអីគេចេះសាកចិត្តទៀតទើបដឹងទេអីចោថារាល់ថ្ងៃខ្ញុំតាក់តងលោកព្រោះតែលុយស្រីមុខក្រាស់ក៏មកថាឲ្យខ្ញុំភ្លើខ្លួនឯងទីដែលទុកប្រពន្ធចាំមករកខ្ញុំនេះប្រពន្ធមែនមុខស្លើស្លើស្លូតស្លូតអញ្ចឹងបានមិនហ៊ានជាមួយប្តីបណ្ដោយឲ្យគេមានស្រីក្រៃកុំមកថាឲ្យប្រពន្ធខ្ញុំណាចេះការពារប្រពន្ធទីនជិះប៉ះគេកឡក់ខួមមែនបានផ្លែកភ្លាមមួយរំពេញកុំភ្លេចថាពួកយើងធ្លាប់មកទីនេះតែពីអ្នកច្រើនដងហើយកុំនិយាយប្តីផ្ដាស់ទៀតឆាប់ចេញពីមុខមាត់ខ្ញុំទៅមិនបាច់ដេញទេអស់លុយឲ្យខ្ញុំចាយហើយនៅធ្វើអីទៀតស្រីដើរចេញទៅតបងយើងទៅវិញលឿនម៉េះអូនទៅមិនដល់មិញសោះខ្ញុំចង់ទៅផ្ទះទាំងអស់គ្នាជីកឡានត្រឡប់មកវិញនៅផ្ទះរីកអូននៅគិតពីពាក្យសម្ដីរបស់នាងនោះហ៎មែនហើយរូបអូនមិនស្អាតមើលមិនយល់ចំណែកគេវិញនៅក្មេងស្អាតឥតទាស់អញ្ចឹងហើយបានជាបងទៅតាក់តងគេពេលនោះបងគិតខុសមួយគ្រាហ្នឹងណាឥឡូវបងលែងធ្វើបែបហ្នឹងទៀតហើយអភ័យទោសឲ្យបងផងណាអូនណាប្រពន្ធទោះខឹងនឹងប្តីយ៉ាងណាក៏នៅតែលើកលែងទោសឲ្យថ្ងៃក្រោយបងកុំធ្វើបែបនេះទៀតបងសន្យាថាដើរទួលនីតិជាប្តីល្អឪពុកល្អមើលថែអូននិងកូនចាប់ពីពេលនេះតទៅសន្យាហើយត្រូវតែធ្វើឲ្យបានណាបងនឹងធ្វើឲ្យគ្រប់គ្នាច្រណែននឹងរូបអូនឲ្យប្រពន្ធបងម្នាក់នេះខ្លាចជានារីដែលមានសំណាងជាងគេចាប់តាំងពីពេលនោះមកវិជ្ជការនឹងរៀងក៏ខ្លាចជាគូស្នេហ៍មួយគូដែលមានសុភមង្គលតម្លៃអប់រំសុភមង្គលកើតចេញពីភាពស្មោះត្រង់និងការឲ្យតម្លៃគ្នាទៅវិញទៅមក